បាទលោកស្រីកញ្ញានិងទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីយើងឈានចូលមកដល់ការប្រកួតគូទី2សប្តាហ៍ទី21នៅលើសង្វៀនអធិរាជគុណខ្មែរ ISI Palm គូទី1បានបញ្ចប់ទៅចំនួនតែ2ទឹកប៉ុណ្ណោះពលគឺទឹកទី2កីឡាករកងណាផាស្រីមង្គលបានយកឈ្នះលើកីឡាករមនប្រមាញ់ឥឡូវនេះឈានចូលមកដល់គូទី2រវាងកីឡាករសុករិទ្ធមកពីសយ៉ាន់នេគាបាទជាមួយនឹងកីឡាករនុកកជីបស៊ីតផអែនដោយលោកយ៉ងម៉ុងហាក់បានជម្រាបជូនមុននេះបន្តិចនឹងឧទ្ទេសនាមនៅលើសង្វៀនកីឡាករនុកកជីបនេះគឺជាជើងឯកនៅអាស៊ីច្រើនសម័យប៉ុន្តែសុករិទ្ធគឺជាកីឡាករមរូកឡើងជើងហើយក៏ជាកីឡាករដែលកំពុងតែទទួលស្គាល់ថាជាកីឡាករដែលខ្លាំងរបស់ព្រះរាជាណាចក្រកម្ពុជាយើងសកម្មភាពប្រកួតនេះនឹងធ្វើឲ្យទូរទស្សនិកជនយើងរំភើបហើយទទួលបានការទស្សនាបានយូរមុននឹងឈានចូលដល់ការប្រកួតផ្ដាច់ព្រួតដណ្ដើមខ្សែក្រវ៉ាត់មាសក្នុងតម្លៃ40លានរៀលរវាងកីឡាករលៅចត្រានិងកីឡាករលឿនបញ្ញាមិនចឹងលោកយងមហាបាទបាទត្រឹមត្រូវលោកជីវ័នបាទតើអ្វីដែលគួរឲ្យកត់សម្គាល់រឿងភ្ញាក់ផ្អើលមួយបានកើតឡើងនៅក្នុងការបង្ហាញខ្លួនលើកចុងក្រោយរបស់នុករជីបនៅ PNN បាទនោះគឺការផ្ដួលដោយសន្លប់ដោយកីឡាករខុនឡាំងកូស៊ីនបាទខុនឡាំងកូស៊ីនបានផ្ដួលនុករជីបឲ្យសន្លប់យ៉ាងគួរឲ្យភ្ញាក់ផ្អើលកាលពីច្រើនខែមុនតែតាំងពីនឹងមកខុនឡាំងកូស៊ីនក៏សន្លប់បកគេញឹកដែរបាទបន្ទាប់ពីផ្ដួលគេសន្លប់ហើយហើយគាត់ក៏ត្រូវបានគេផ្ដួលសន្លប់វិញដែរបាទតែកុំភ្លេចថាសុករិទ្ធក៏ជាកូនសិស្សលោកគ្រូសានសាវញ្ញាដូចគ្នាបាទបាទអញ្ចឹងថ្ងៃនេះអាចចាត់ទុកថាសិស្សច្បងមកបន្តប្រកួតជាមួយនឹងកីឡាករនុករជីបស៊ីតផអែតនេះម្ដងបាទលោកលោកស្រីកញ្ញានិងទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសម្រាប់ការប្រកួតគូទី2បាទនុករជីបនៅកជីបនេះយើងប្រើជាខ្មែរមកចាពូកបាទចាពូកប្រភេទចាបបាទប្រភេទចាបមកប្រភេទទៅណាបើនិយាយទៅបាក់សៃហ្មងណាបាទបាក់សៃបាក់សៃតូចបាក់សៃតូចហើយស៊ីតស៊ីតនេះសេះហ្នឹងបាទសេះផផហ្នឹងឪបាទឪពុកហ្នឹងហើយអេតហ្នឹងឈ្មោះគាត់យកចាពូកសេះឪអេតអាយើងបកមកមិនអញ្ចឹងលោកជីវ័នត្រូវ 100% បាទតែសំខាន់យើងឈានចូលមកដល់ការប្រកួតគូទី2បាទដើម្បីលើកទឹកចិត្តដល់កីឡាករទាំង2រូបបាទសូមសំឡេងអបអរសាទរឲ្យខ្លាំងខ្លាំងទាំងអស់គ្នាបាទត្រៀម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 ប្រុងប្រៀបប្រកួតប្រដាល់គុនខ្មែរមិត្តភាពអន្តរជាតិកម្ពុជាគូទី2ទឹកទី1រងពួកទស្សនាការប្រកួតគូទី2ទឹកទី1បង្គោលក្រហមកីឡាករសុករិទ្ធបង្គោលខៀវកីឡាករនុកកជីបនុកកជីបស៊ីតផអេតដូចលោកយងមហាជំនាញជួននឹងបកស្រាយយ៉ាងអដិណេគួរឲ្យចង់ស្ដាប់កូនចាប់អពុកសេះអញ្ចឹងឯងបាទបែរនេះបាទកូនចាប់សេះអឺអេតសេះអឺអេតបាទបាទទស្សនាការប្រកួតតែនុកកជីបនេះគឺ The former Asian champion អូយអតីតកីឡាករជើងឯកនៅអាស៊ីច្រើនច្រើនសម័យតែក៏ធ្លាប់ស្លាប់របស់ខុនឡាំងកូស៊ីនហើយបន្ទាប់មកខុនឡាំងកូស៊ីនក៏ត្រូវស្លាប់ឲ្យរបស់គេវិញដែរបាទមិនមែនបោះនុកកជីបនេះទេបាទមិនមែននុកកជីបទេកីឡាករតែពួកមកនុកកជីបបាទបាទហើយសុករិទ្ធនេះក៏មិនធម្មតាដែរបាទប្រកួតជើងឯកថ្នាក់ជាតិជាមួយហឹមសេរីឈ្នះបន្ទូហឹមសេរីណាហើយគីឡូ51នេះគឺថាលំដាប់ A របស់យើងឯងបាទនេះ grade A ណាតែសម្រាប់នុកកជីបគេធ្លាប់វាយទៅជាមួយសែនរ៉ាដេតជាមួយហឹមសេរីបាទអញ្ចឹងកីឡាករសុករិទ្ធរបស់យើងថ្ងៃនេះប៉ះជាមួយនឹងនុកកជីបលើដំបងដែរនៅ PNN បាទគីឡូនេះគឺគីឡូពេញនិយមគីឡូ51មិនងាយស្លាប់ទេស៊ូតតចាំកន្លែងបានស្លាប់បាទហាក់ឆ្វេងមួយជើងតតឆ្វេងខាងក្រៅវិញចង់ដួលលោកអញ្ញាកណ្ដាលលោកអិនខេមបរិនក៏ប្រាប់ថាវាយបន្តទៀតចាក់ឆ្វេងមកជើងចូលកណ្ដាលដើមទ្រូងតត់ស្ដាំមកជើងចំស្មងជើងបាទទស្សនិកជនយើងចូលរួមទស្សនានៅសង្វៀន PNN នេះច្រើនណាស់ហើយតាមរយៈ page នោះក៏ច្រើន
បាទនៅក្នុងស៊ីតយោច្រើននៅក្រៅស៊ីតយោកន្លះស៊ីតយោទៀតនៅគាត់ទស្សនាតាមផ្ទាំង LED នៅកំពុងណាបាទមកឲ្យដោយសារតែយើងពេញអញ្ចឹងទៅក៏រករស្ពេសរកចន្លោះអត់បានណាគាត់ស្ដាំមកជើងប៉ះស្មងជើងប៉ះស្មងជើងទឹកទី1អញ្ចឹងគេហៅថាស៊ីបសុងបច្ចេកទេសជិះវៀងការស្ទាបស្ទងឲ្យដឹងគេខ្លាំងតែកុំប្រើក្បាច់ឲ្យប្រដេញព្រោះរមួមសំក្រិចទៅដឹងកម្លាំងទប់បានត្រូវស៊ូបាទបាទហើយក៏ចូលរួមរំលែកទុកដល់គ្រូសាលោកគ្រូស្វាយរទីដែលលោកគ្រូបានចែកឋានទៅហើយហើយក៏អរគុណដល់សប្បុរសជនយើងដែលបានចូលរួមបាទជាថវិកាកាលតែធ្វើបុណ្យណាបាទឆ្វេងមួយដៃលោកឆ្វេងមួយទៀតបាទតោះស្ដាំមួយជើងទៀតអូហូយតែមិនអីទេអូមួយដៃទៀតអឺអញ្ញឹមមកមួយដៃនេះណែនណាស់បាទធ្វើឲ្យនុកកាជីបអានេះណែងើបលែងចង់រួចចាក់ឆ្វេងមួយជើងចាក់ឆ្វេងឲ្យឆ្វេងដៃចូលគុំធៀមទៀតឲ្យចលោឆ្វេងញោឆ្វេងញោដាក់ចលោឆ្វេងថែមស្ដាំមួយដៃគាត់ស្ដាំមួយជើងទៀតអូយនោះស្រីកជនយើងរំភើបពេកនោះគេលូតបាទញាក់ឆ្វេងបង្ហើយចប់ទឹកទី1បាទទស្សនារូបភាពយឺតៗនេះមួយដៃឆ្វេងរបស់យើងណាបាទស្ដាំហើយក៏ដាច់ផ្ងាមកបាទអត់ទាស់នេះឆ្វេងទៀតគុំតិចទៀតអស់ទាស់បាទសុករិតបាទបាទនេះគេហៅថារុនទៀះជាងសឹកសក់បាទអូនេះបើត្រូវសសដងគុំដាច់សសដងគុំបាទយកទឹកចេញក្រៅសឹកណៅប្រដាល់គុំខ្មែរមិត្តភាពអន្តរជាតិកម្ពុជាថៃនេះគូទី2ទឹកទី2ប្រធានសាយអាយសាយថាមអាយសាយថាមនឹងបំទុននឹងអាកាសធាតុគ្រប់កលៈទាំងសាប្រដាក់ដោយបច្ចេកវិទ្យាទំនើបរបស់ជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2015 សារពលក្រម 55% សារ 45% មាន5សតបការពៀននឹងជានេះ10ឆ្នាំបន្តទស្សនការប្រកួតទឹកទី2គូទី2រវាងសុខរិតបង្គោលក្រហមនិងនុកក្រជិបស៊ីតផអែតបង្គោលខៀវទឹកទី1កីឡាករសុខរិតរបស់កម្ពុជានេះបានធ្វើឲ្យកីឡាករស៊ីតផអែតនុកក្រជិបនេះគឺថាវិសតែទៅម្សាម្សាទៅហើយអូធាក់ឆ្វេងមកជួយនឹងផ្ងាទៅក្រោយអូគីឡូ51តែមកជើងគឺថាខ្លាំងមែនទែនដូចបាត់ជើងប្រាក់យូឡាយបាទវិញជើងបាត់ដៃឲ្យមានបាត់ជើងប្រាក់យូឡាយមកវិញកន្លងមកប្រេះយូឡាយអត់ដែរប្រើបាត់ជើងបាទតែដល់បិទបាត់ជើងក៏ធំដែរអូពួយដៃនេះផ្ងាក្រោយទួលព្រុសអញ្ញាកណ្ដាលរាប់ហើយដោកណ្ដាលដៃគ្នាបាញ់មិញបាទនុកអាជីពធៀមខាវឆ្វេងហើយសុករិទ្ធក៏ថារុញទូកបដោទឹករុញសិក្លោបញ្ចូលឡានឆ្វេងដូចគ្នាមួយដៃម៉ាំងដួលខ្ពស់បណ្ដាក្រោកឡើងបន្តពីលោកអញ្ញាកណ្ដាលអិនខេមរិនរាប់ដល់8បន្តការប្រកួតជាងតាំងធំសុករិទ្ធធៀមប្រាកណ្ដាលដៃឆ្វេងតាមដៃទៀតឆ្វេងតាមអូឆ្វេងដៃរបស់នុកអាជីពគាត់ឆ្វេងមួយជើងឆ្វេងថែមឆ្វេងដៃទៀតចំពោះលើកនេះដួលគ្រប់អញ្ញាកណ្ដាលអិនខេមរិនរាប់ជាលើកទី2ទៅលើនុកអាជីពស៊ីតផអាតពិតជាអស្ចារ្យមែនតើសុករិទ្ធថ្ងៃនេះថ្ងៃបង្ហាញខ្លួននៅ PNN 7 8 9 10បាទពីរលើកចុងក្រោយដែលនុកក្រជិបមកប្រកួតនៅ PNN បាទសន្លប់ទាំងសំហោឲ្យសុករិទ្ធមួយអង្គស៊ីនយ៉ាងមិននឹកស្មានដល់កីឡាករជើងថ្មីកំពុងតែឡើងទឹកដៃរបស់កម្ពុជាយើងកូនសិស្សរបស់លោកគ្រូសានសៅយ៉ាងអានីប៉ាកូនសិស្សរបស់លោកគ្រូសានសៅយ៉ាងម្ដងទៀតគឺសុករិទ្ធសុករិទ្ធពិតជាអស្ចារ្យមែនទែនកណ្ដាប់ដៃរួមទាំងជើងអបអរសាទរដល់សុករិទ្ធខ្លាំងខ្លាំងម្ដងទៀតបាទហើយអបអរសាទរដល់សុករិទ្ធដែលបាទយើងទស្សនារូបភាពជីវិតបន្តិចសិនម្ដងទៀតបញ្ជាក់ពីកន្លែងដែលនុកអាជីពអស់អីទ្រាំតែម្ដងស្ដាំហើយឆ្វេងអូយចុកអួលមួយដៃចុងក្រោយនេះបាទកណ្ដាប់ដៃឆ្វេងចុងក្រោយរបស់សុករិទ្ធនេះ
ធ្វើឲ្យលោកអញ្ញាកណ្ដាលរាប់ដល់10ហើយក៏នុកក៏ជាមិនអាចក្រោកឡើងបានដែរដូច្នេះ ISI Steel ឧបត្ថម្ភបន្ថែម400,000រៀលជូនដល់បង្គោលក្រហមសោករើកបង្គោលក្រហមសោករើកទទួលបានជ័យជំនះដោយកីឡាករបង្គោលខៀវសន្លប់នៅក្នុងទឹកទី2បាទ Winner is Red Panda Cambodia បាទសោករើកអញ្ជើញតំណាង ISI បាទសូមអញ្ជើញបាទប្រកួតរង្វាន់សូមអញ្ជើញកីឡាករបាទទៅទទួលរង្វាន់400,000រៀលបាទ